ហើយចុះបើមានគេចង់ជួយធ្វើផ្ទះធ្វើអីអូនយកហ៎? យក យកហ៎? មិនឲ្យយកម៉េច? យកអត់យកម៉េចអូលយហើយហងៃចង់បានផ្ទះដែរ? ចង់។ ចង់ឧទាហរណ៍ អត់បានផ្ទះនៅម៉េច? អូអត់បានផ្ទះនៅម៉េចអូអញ្ចឹងរាល់ថ្ងៃនៅមួយផ្ទះគេអញ្ចឹងផ្ទះណាគេ? ទៅអ៊ំខ្សៃ។ ផ្ទះអ៊ំមកដល់ហើយគ្រីរមឲ្យជួបអើយអ្នកលក់សំដីផ្អែមសតុនហ្មងហើយថ្ងៃនេះអត់ទៅលក់ផ្កាយអើយស្រីតី? មកអត់ខងហ៎។ ម៉ាក់អត់ខងហើយចុះលឺថាអត់ឲ្យម៉ាក់ខងហើយខឹងពេលខឹងម៉ាក់ស្អី? ខាងម៉ាក់មើលអាយុនោះរហូត។ អូអារូបថ្ងៃមុនផ្ទុះល្បីហ្នឹងមែន? ហ្នឹងហើយ។ ហើយឃើញអូអូនឯងឃើញណែមែនហើយដឹងនៅកន្លែងល្បីហ៎? អត់។ អត់ដឹងហ៎ហើយចង់គេស្គាល់ហ៎អត់ចង់ហ្មងហ៎ហើយមើលថ្ងៃមុននិយាយថាម៉េចបានគេថតបាននិយាយថាម៉េច? ភ្លេចបាត់ហើយ។ ភ្លេចបាត់ហ៎អូភ្លេចបាត់ហើយមកគ្នាអៀនមែនឬក៏ម៉េច? អត់អៀន។ អត់អៀនហងហើយអូនអាយុមែនហ៎? 4ណា។ 4 4អីគេ4ណាមហ៎? 4ឆ្នាំ។ ហើយចូលហ៊ាននៅ? នៅអត់ទាន់គ្រូអាយុ។ តើគ្រប់អាយុហ៎? អឺ។ ហើយឈ្មោះអីគេអូនឈ្មោះអីគេ? មួយតៃ។ មួយតៃហើយមានបងប្អូនម៉ែនហើយ? 3នាក់។ 3នាក់អូនតៃណាអើយគុណនេះមែន? កូនប៉ៅ។ គុណបើគេហើយបើគេនឹងបាខូចទេ? កូនទី1។ ទី1នេះគុណទី3តាអីក្បាលខូចទេ? អត់។ អត់ខូចហងហ៎ហើយពេលបានទៅលុបកែរដងបានលុយមកយកទៅណា? ចទុកឲ្យម៉ាក់ទិញក។ ទិញកអូឆ្លាតណាស់ហើយអូនរាល់ថ្ងៃនៅមួយគេនៅមួយម៉ាក់នៅមួយយាយ? នៅមួយម៉ាក់ហើយនឹងប៉ា។ នៅមួយម៉ាក់នឹងប៉ាអូនមានផ្ទះនៅតែឥឡូវ? ផ្ទះសុំផ្ទះគេ។ សុំតែគេនៅ? ចា។ ផ្ទះណាគេ? តែអ៊ំចែ។ ហើយចុះបើមានគេចង់ជួយធ្វើផ្ទះធ្វើអីអូនយកហ៎? យក។ យកហ៎? មិនឲ្យយកម៉េច? យកអត់យកម៉េចអូលយហើយហងៃចង់បានផ្ទះដែរ? ចង់។ ចង់ឧទាហរណ៍ អត់បានផ្ទះនៅម៉េច? អូអត់បានផ្ទះនៅម៉េចអូអញ្ចឹងរាល់ថ្ងៃនៅមួយផ្ទះគេអញ្ចឹងផ្ទះណាគេ? ទៅអ៊ំខ្សៃ។ ផ្ទះអ៊ំអូយឆ្លាតដល់បងបងពេលឃើញអូននៅក្រៅជួយទិញផ្កាអូនផងនិយាយមើល។ តើអូនអ្នកចៃផ្កាលក់ទេ? អត់បើថាថ្ងៃក្រោយបើលក់បាទបងបងបើឃើញអូននៅក្រៅជួយទិញផ្កាអូនហងថាមើល។ ចៃទេ។ និយាយទេអូយដល់កមុខលុយដើរមុខបាទបងប្អូននៅគ្នាគាត់ប្រកែនិយាយគាត់អៀនថ្ងៃហ្នឹងឮថាម៉ាក់គាត់ថាអើយគាត់ខឹងចិត្តអូទៅណាអត់ផុតវីដេអូគាត់លក់ផ្កាហ្នឹងអូឃើញគាត់ខឹងចិត្តគាត់ឲ្យប៉ាគាត់ធ្វើផ្កាទៅលក់ដល់វិញអញ្ចឹងទៅគាត់ខឹងហ្មងតាអ្នកណាមកសួរនាំគាត់អត់និយាយទាំងអស់គាត់និយាយទៅគាត់អត់និយាយហ្មងសួរ បាន សួរ លុយទុកខ្លួនឯង។ មកបានលុយទុកខ្លួនឯងអញ្ចឹងមើលថាបានលុយយកឲ្យម៉ាក់ទិញអង្គ បើម៉ាក់អត់ទៅឃើញឯហ្នឹងរហូតណា។ អូអូទៅឃើញអាវីដេអូអូនរហូតហ្នឹងហ៎ពេលឃើញអញ្ចឹងមិនខឹងឬក៏មិន ខឹង។ ខឹងមិនយ៉ាងត្រូវខឹងគេ? ម៉ាក់អូទៅមើលតាហ្នឹង។ អូមើលតែហ្នឹងអឺឥឡូវចាំមើលស្អែកហ្នឹងមើលអូឃើញអាវីដេអូផ្សេងទៀតហើយចាំមើលទៅ។ ឃើញណៅ។ ឃើញទៅអើយដល់ក៏មិនកំមាមដល់ហើយអូយបងប្អូននៅគ្នាអៀនអត់និយាយទេមិនអៀននិយាយទៅអត់ចេះអៀនទេគាត់ណាដូចខឹងណាអឺម៉ាក់អូវីដេអូ Facebook មកឃើញណាខ្លួនឯងវីដេអូខ្លួនឯងផ្ទុះឃើញណារហូតចឹងខឹងម៉ាក់ហ្នឹងឥឡូវអូនជប់លួចមិនចាំធ្វើផ្កាធ្វើអីទេបាទបងប្អូននៅគ្នាហ្នឹងឲ្យអរគុណច្រើនបងទេ ឲ្យលក់លក់ មកឲ្យលក់លក់អូ អត់លក់អត់។ ចាបាទបងប្អូនគ្នាឥឡូវអរគុណច្រើន មកឥឡូវបាច់ញាត់ទេពូជួយទិញហ្មងមកកុំឲ្យហត់ទៅណា ឲ្យលុយមក។ អត់ភ្លេចលុយទៀតលោកអើយឥឡូវពូជពាក់សិនណាចាំមកជើងក្រោយណា។ អីអាចจะពាក់អេ អមិនចឹងអឺអត់ជពាក់ទៀតលោកអើយ អាចจะពាក់អាចจะពាក់ហង ចាឥឡូវអត់ឥឡូវចេះអត់ជពាក់អត់ទៅពូប្រដាក់សិនណាពេលមកស្អែកចាំពូមកយកមកឲ្យណាបើអត់យកមកឲ្យស្អែកពូអត់មករួចគ្នាណា។ បដាក់ក៏អូនអត់ใจព្រម អឺឥឡូវអត់ព្រមអត់ទៅទៅហើយចឹងហើយអត់ទេ។ សម្ដេចពុកប្រកាសចង់ជួបឪពុកម្ដាយរបស់ក្មេងស្រីលក់កម្រងផ្កាខណៈមហាជនសម្ដែងក្តីត្រេកអរពេលបានដឹងថាព្រោះតែវីដេអូខ្លីមួយក្នុងបណ្ដាញសង្គម TikTok បានធ្វើឲ្យមហាជនចាប់អារម្មណ៍និងក្មេងស្រីលក់កម្រងផ្កាតាមផ្លូវដ៏ស្រស់ស្អាតម្នាក់ខណៈក្មេងស្រីរូបនេះនៅតូចមែនពិតប៉ុន្តែសម្ដីសម្ដៅក្នុងការលក់កម្រងផ្កាចេះលួងលោមអ្នកទិញដោយប្រើពាក្យសម្ដីផ្អែមស្រទន់ពិរោះធ្វើឲ្យអ្នកមើលហើយខ្នាញ់និងសរសើរព្រោងព្រាតមិនដាច់ពីមាត់ថាចេះណាស់កូនស្រីប្រើពាក្យពេចន៍វោហារស័ព្ទតាក់ទាញភ្ញៀវចឹងអីភ្ញៀវណាចិត្តដាច់មិនទិញនោះសម្ដីឡើងផ្អែមទឹកមុខវិញក៏គួរឲ្យអាណិតមើលហើយខ្នាញ់ណាស់រីឯមតិខ្លះទៀតក៏លើកឡើងថានេះពិតជាការរំលោភលើសិទ្ធិកុមារហើយតែគ្មានឪពុកម្ដាយណាចង់ឲ្យកូនធ្វើដូច្នេះទេបើខ្លួនឯងលក់វាលក់មិនដាច់ដូច្នេះហើយមានតែវិធីមួយនេះតែទោះជាយ៉ាងណាក៏ត្រូវឲ្យក្មេងបានទៅរៀនផងជាមួយគ្នានេះដែរមិនអបដៃឈរមើលសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបិតានៃសន្តិភាពបានបង្ហោះសារភ្លាមៗថាពិតជាគួរឲ្យអាណិតនិងស្រឡាញ់ចៅណាស់តែក៏ចង់ដឹងពីរឿងចាត់ចែងរបស់ឪពុកម្ដាយផងដែរពេលនេះខ្ញុំកំពុងស្វែងរកចៅស្រីដែលគួរឲ្យស្រឡាញ់នេះសូមមេត្តាជួយប្រាប់ផងការបង្ហោះសំណេររបស់សម្ដេចពុកខាងលើបានធ្វើឲ្យមហាជនរំភើបចិត្តនិងបញ្ចេញមតិភ្លាមៗថាសម្ដេចពុកមិនដែលមើលរំលងពីសុខទុក្ខកូនចៅនោះទេអរគុណសន្តិភាពសម្ដេចជាបេះដូងប្រជាជនខ្មែរទេវតាពិតៗ ចិត្តដាច់មើលអី អូចិត្តដៃមួយម៉ានកូន 5000អី ហ៎ គឺជាមួយអីហើយ មួយម៉ាន មួយ5000អី មួយ5000 គឺជាមួយអីហើយ មួយទៅពេញ គឺទីសំទៅអី ទេមកទីមួយចៅក្រុង គេលក់ តោះ អានេះ អរគុណជួយទិញឯនេះ កងជួយទិញនេះកងជួយមួយមួយមើលគោ ស្គាល់អត្តសញ្ញាណហើយនាងតូចពូកែសម្ដីល្បីដល់សម្ដេចតាមរងតាមពិតមានអាយុទើបតែជាង4ឆ្នាំលក់ផ្កានៅម្ដុំឧទ្យានជាតិគិរីរម្យកុមារីលក់កម្រងផ្កាមួយនៅឧទ្យានជាតិគិរីរម្យដែលកំពុងល្បីធ្វើឲ្យមហាជនខ្នក់ខ្នាញ់ព្រោះសម្ដីដាស់សាញ់ពីរោះនិងភាសាអន្តងសូមឲ្យភ្ញៀវទេសចរជួយទិញកម្រងផ្ការបស់ខ្លួនពេលនេះស្គាល់អត្តសញ្ញាណខ្លះហើយក្រោយសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាប្រកាសស្វែងរកដោយនាងតូចបានសម្ដីរូបនេះមានឈ្មោះថាសុនស្រីតីអាយុ4ឆ្នាំនិងជាកូនស្រីពៅក្នុងចំណោមបងប្អូន3នាក់មានឪពុកឈ្មោះសេងរិនជាអ្នកប្រកបរបរកាប់ថ្នាំខ្មែរនិងម្ដាយឈ្មោះទឹកមុំជាមេផ្ទះនិងលក់ផ្កានៅឧទ្យានជាតិគិរីរម្យស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺបច្ចុប្បន្នរស់នៅផ្ទះបងស្រីធននៅតំបន់នោះព្រោះគ្រួសារនាងគ្មានផ្ទះឡើយបើតាមការបញ្ជាក់ពីម្ដាយអ្នកស្រីទឹកមុំបានឲ្យសារព័ត៌មានដឹងថាអ្នកស្រីទើបតែមកនៅតំបន់នេះជាមួយស្វាមីដែលជាអ្នកស្រុកនៅទីនោះខណៈអ្នកស្រីជាអ្នកស្រុករមាសហែកខេត្តស្វាយរៀងស្ត្រីរូបនេះបន្តឲ្យដឹងទៀតថាស្រីតីជាក្មេងស្រីម្នាក់ដែលមានដុំខាងលក់ដូរនេះតាំងពីតូចនាងឆ្លាតនិងពូកែសម្ដីចាក់ទឹកមិនលិចដូចមនុស្សធំហើយនាថ្ងៃអនាគតនាងតូចរូបនេះមានបំណងចង់ធ្វើគ្រូពេទ្យទៀតផងចំពោះការដើរលក់ផ្ការបស់ស្រីតីស្ត្រីជាម្ដាយក៏បានឲ្យដឹងដែរថាគឺពុំមានការបង្ខិតបង្ខំអ្វីនោះទេតែដោយសារតែនាងឃើញគេដើរលក់ក៏ចង់ដើរលក់ដែរសូមបញ្ជាក់ថាសកម្មភាពដើរលក់ផ្ការបស់កុមារីសុនស្រីតីមិនត្រឹមតែធ្វើឲ្យមហាជនខ្នក់ខ្លាញ់តែប៉ុណ្ណោះទេសូម្បីតែសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាក៏បង្ហាញក្តីអាណិតស្រឡាញ់នាងតូចរូបនេះហើយថែមទាំងបានប្រកាសស្វែងរកថែមទៀតផងដោយតាមរយៈសំណេរកាលពីព្រឹកមិញសម្ដេចតេជោបានរៀបរាប់ថាពិតជាគួរឲ្យអាណិតនិងស្រឡាញ់ចៅណាស់តែចង់ដឹងពីរឿងចាត់ចែងរបស់ឪពុកម្ដាយផងដែរពេលនេះខ្ញុំកំពុងស្វែងរកចៅស្រីដែលគួរឲ្យស្រឡាញ់នេះសូមមេត្តាជួយប្រាប់ផង។